អញ្ចឹងខាងដែលមានឆ្នូតមិនថាពោកងដនិងពោអីទេឲ្យទៅខាងមានឆ្នូតគឺជាជើងរបស់ខាងដកណាកងដងគីមីគឺមានជើងពីរឬក៏ជាកងដងមីកានេះជាអក្សរ C C4 ណា C4 នេះគឺជាកងដងមីកាណា C8 ជាកងដងគីមីត្រូវចាំថាកងដងគីមីគឺជាកងដងដែលមានពោលបូកពោលដកហើយគេតែងតែប្រើប្រាស់វានៅក្នុងប្រភេទភ្លើង DC ណាវាមានបូកមានដកអញ្ចឹងខាងដែលមានឆ្នូតមិនថាពោកងដងនិងពោអីទេឲ្យទៅខាងមានឆ្នូតគឺជាជើងរបស់ខាងដកណាកងដងគីមីគឺមានជើងពីរមានអាខ្លះមានជើង3ហ្នឹងណាវាភាគច្រើនគឺជើង2ខាងឆ្នូតគេដាក់ជាមួយសញ្ញានេះគេដកដកខាងដកផ្ទុយខាងដកគឺខាងបូកអញ្ចឹងកងដងគីមីគឺវាមានពោលបូកពោលដកតែចាំហើយលក្ខណៈសម្គាល់វាគឺយើងមើលអញ្ចឹងឲ្យតែឃើញមានអក្សរ C ឃើញមានដកមានបូកគឺជាកងដងគីមីហើយរវាងវាអាខ្លះធំខ្លះតូចអាខ្លះពណ៌ផ្សេងខ្លះពណ៌ខៀវពណ៌ក្រហមពណ៌លឿងក៏មានដែរតែសំខាន់យើងមើលអក្សរវាអក្សរ C នៃមីឆ្នូតគឺកងដងគីមីឯងអានេះដូចគ្នាដកហើយអាជើងខាងនេះគឺបូកអញ្ចឹងអក្សរវាគឺអក្សរអីគេអក្សរ C ដែរគេ C6 ចានេះនេះទេអត់ទេវាមិនជា C ទេអាហ្នឹងគឺជា LED គឺជាអំពូលចុះ C នេះ C10 នេះ C គេ C10 នេះគឺនេះគឺអា component ដែលចិត្ត C10 ហ្នឹងគឺជាកងដងអីគេគឺកងដងមីកាណាកងដងមីកាចុះអក្សរ R នេះ R1 នេះ R14 នេះណា R នេះ R ម៉ាន R R1 នេះ R1 នេះជាអីគេអក្សរ R គឺ resistance ហើយអក្សរ R នេះទៀត R13 នេះគឺជា resistance ដែរអក្សរ C នេះពី C1 នេះគឺជាកងដងមីកានេះកងដងគីមី C8 ដល់ពេលអានេះគឺកងដងមីកាដែរប៉ុន្តែដាក់ C7 គឺរូបរាងអាកងដងមីកាជាមួយនឹងអាកងដងមីកានេះខុសគ្នាអញ្ចឹងយើងអាចសម្គាល់ថាកងដងមីកាហ្នឹងទៅរូបរាងដូចគ្នាមិនហៅកងដងមីកាទេសំខាន់អាកងដងមីកាវាអត់មានពោលទេវាអត់មានដាក់អត់មានឆ្នូតដូចគេដូចឯងទេប៉ុន្តែវាកងដងវាជាប្រភេទទូចអានេះវាស្ទើរតែ SMD ដែរណាអាកងដងមីកាហ្នឹងជាមួយនឹងអាកងដង SMD ហ្នឹងវាលក្ខណៈសម្គាល់វាដូចគ្នាទេវាអត់មានពោលទេប៉ុន្តែសំខាន់គឺអក្សរវាអក្សរ C អញ្ចឹងណានេះអក្សរ C នេះអក្សរ C នេះអក្សរ C គឺកងដងហើយឲ្យតែអត់ពោលយើងអាចហៅវាថាកងដងមីកាបានអានេះចឹងអានេះក៏អត់ពោលដែរអក្សរ C ដូចគ្នាយើងត្រឡប់ចុះត្រឡប់ឡើងគឺបានគឺកងដងមីកាអានេះក៏ដូចគ្នាដែរគឺកងដងមីកាដែរពាក្យបច្ចេកទេសជាច្រើនយើងអាចថាវាតាមពិតពួកវាហ្នឹងគឺវាមានប្រភេទខុសគ្នាបន្តិចទេប៉ុន្តែខ្ញុំហៅជារួមឲ្យតែវាជាកងដងមីកាតែម្ដងទៅកងដងឲ្យតែអក្សរ C គឺកងដងហើយពួកវាហ្នឹងគឺអត់ពោលទេពួកកងដងមីកាហ្នឹងគឺយើងអាចត្រឡប់ចុះត្រឡប់ឡើងបានអានេះកងដងអីគេគឺកងដងគីមីហ៎វាមានសញ្ញាដកវាដូចគ្នាដល់ពេលកងដងមីកាគឺពួកអត់នេះអត់មានបូកដកមានប្រកាន់ពោលវាទេពោលបូកបូកដកហ្នឹងគឺយើងចង់យើងលើកវាចេញមកជាផ្សារលើកយើងចង់ដាក់ត្រឡប់ចុះត្រឡប់ឡើងគឺអត់ផ្ទុះទេតែបើកងដងគីមីគឺត្រឡប់ចុះត្រឡប់ឡើងផ្ទុះហ្នឹងនៅលើប្រភេទ power supply នៅលើ ECU ក៏ដូចគ្នាដែរហ៎ C108 នេះគឺជាកងដងអីគេកងដងមីកា C115 ក៏ជាកងដងមីកាដែរ C114 ក៏ជាកងដងមីកាដែរគឺពណ៌វាខុសគ្នាប៉ុន្តែពួកវាត្រឡប់ចុះត្រឡប់ឡើងគឺបានត្រឡប់មានត្រឡប់មានន័យថាត្រឡប់យកអាក្រោមនេះទៅដាក់លើលើដាក់ក្រោមគឺអត់ប្រកាន់ទេណាអាហ្នឹងសម្រាប់កងដងគីមីគឺអញ្ចឹងឯងហើយពួកអាកងដងមីកងដងមីកាគឺអញ្ចឹងឯងសម្រាប់ពួកអស់ហ្នឹងពេលវាឆ្លងគឺវា direct ខូចគឺវា direct មានន័យថាយើងកាច់ clip អូបែបមកចុចវាទៅយើងវាស់លុយទីជាប់គ្នាតែម្ដងអាហ្នឹងខ្ញុំបញ្យល់បន្ថែមទៀតដោយសារតែតាក់មូលដ្ឋានគឺត្រូវតែចេះអាហ្នឹងចុះអានេះស្អីគេនេះ4 5ក្រោម D 507គឺជាយ៉ូតណាយ៉ូតវាស់មិនកាលណាយ៉ូតយើងវាស់លុយសម្លេងទីជាប់នេះក៏ខូចដែរប៉ុន្តែវាស់របៀបវាស់យ៉ូតមួយវាស់កងដងយើងវាស់អាចថារបៀបវាស់វាខុសគ្នាតែបើយើងចង់ដឹងឲ្យវាលឿនយើងកាច់ clip មកឲ្យឆ្លងអូមកាច់លើសម្លេងទីអាឡែងសម្លេងហ្នឹងគឺឆ្លងដូចគ្នាអាពីរហ្នឹងអាកងដងពីការជាមួយនឹងអាយន្តហ្នឹងឆ្លងដូចគ្នា direct គឺវាខូចហើយអញ្ចឹងលក្ខណៈសម្គាល់វាលឿនគឺយើងអាចកាច់ direct កាច់អាកន្លែង clip មកលើសម្លេងទីហ្នឹងមកវាស់វាទៅហើយបើសិនជាយើងចង់ដឹងថាអាយ៉ូតនេះមកនេះពេលខ្លះវាស់ទៅអត់ដឹងថាវាលឺទេប៉ុន្តែមានមួយក្របខូចអញ្ចឹងយើងទៅកណនីតម្លៃអូមវាវិញយើងវាស់នេះឃើញថា0.86អូមពេលវាស់នេះឃើញថា0.20អូមតែលេខ2នេះដូចគ្នាលេខហ្នឹងមិនលេខសម្គាល់នៅលើបត់ទេលេខនៅលើតួលេខតួយន្តនេះឧទាហរណ៍នេះ001 001ឥឡូវនេះបែកតែ001ទៀត មកពេលយើងវាស់ទៅឃើញតម្លៃពីរហ្នឹងខុសគ្នាបញ្ជាក់ថាអាតម្លៃអាក្រោមនោះឆ្លងឲ្យខូចហើយអញ្ចឹងណាហ្នឹងរបៀបយើងអាចសម្គាល់បានដោយអក្សរឲ្យតែអក្សរ D គឺចូលតែអាលេខសម្គាល់វាលេខសម្គាល់ថាយកនោះជាប្រភេទអីប្រភេទអីគឺយើងមើលទៅលើតួវានេះហេឃើញអានេះមួយឆ្នាំមួយសូន្យតិចនេះគឺខាងដកណាយកមានក្បាលសម្គាល់វាអញ្ចឹងដកបូកយកវាមានពោតបូកពោតដកតែកងដងមីកាគឺអត់មានពោតបូកពោតដកទេឃើញកងដងគីមីគឺមានពោតបូកមានពោតដកហើយគេឲ្យតែមានអក្សរ D ចូលយកនេះជាអីគេវាអាចជា FET វាអាចជា transistor ប៉ុន្តែវាលក្ខណៈទូចទូចអញ្ចឹងណាហើយវាស់វាវាស់អាហ្នឹងវាស់ដូចគ្នាទេវាស់ FET វាស់ម៉េចវាស់អញ្ចឹងទៅហើយយើងអាចឆែកមើលលេខសម្គាល់វាប៉ុន្តែពួកអាហ្នឹងតែខូចគឺវាឆ្លងហើយវាឆ្លងគ្នាណាអាខ្លះបាត់តម្លៃអូមអញ្ចឹងទៅ resistance អក្សរ R resistance អក្សរ D យក resistance អញ្ចឹងយើងវាស់ម៉េចយើងវាយលេខនេះបើចង់ដឹងថា resistance ថ្លៃប៉ុន្មានអូមយើងវាយលេខនេះចូលក្នុង app យើងទៅយើងបញ្ជាក់ថាឧទាហរណ៍ថា60គីឡូយើងវាយទៅ60គីឡូទៅបើសិនជាវាយតម្លៃត្រូវឃើញ60គីឡូយើងយកអូម៉ែត្ររបស់យើងចាក់វាស់ទៅគឺថា60គីឡូដែរគឺវាត្រឹមត្រូវវាអត់ខូចទេអានេះក៏ដូចគ្នាអានេះក៏សេដែរដូចគ្នាដែរកងដងគីមីនេះក៏សេដែរអកងដងមីកាកងដងមីកាកងដងមីកាឲ្យអត់ឲ្យទៅដាក់អក្សរសេហើយអត់មានរូបរាងមានរូបរាងពោបោពោដកហ្នឹងណាគឺសិតតែកងដងមីកាហើយចានេះកងដងអីគេនេះនេះអានេះក៏ជាកងដងគីមីដែរកងដងគីមីដោយសារវាមានឆ្នោតមួយឆ្នោតឲ្យយើងសម្គាល់ថានេះខាងដកណាអញ្ចឹងនៅលើ motherboard គឺវាយអក្សរ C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  ហើយកន្លែងសម្គាល់វាវាយនៅលើបត់ហ្នឹងគឺដោះមកឃើញមានឆ្នោតសមួយឆ្នោតខាងនេះអត់ឆ្នោតទេអញ្ចឹងក៏ខាងនេះខាងដកខាងដកណាកងដងមីកានេះកងដងមីកាហើយត្រូវបញ្ជាក់ត្រូវចំណាំថាបត់ខ្លះគឺអត់មានអក្សរយើងមើលណាបត់ខ្លះគឺអត់មានអក្សរយើងមើលទេកន្លែងហ្នឹងបើយល់ចាំប្រាប់គ្រូបើអត់យល់ទេចាំប្រាប់គ្រូអរគុណ bye bye។